ok tỏ nè gì tới dương design bàn hơi vậy nè design bàn hơi nè chân dương bắt to mà tiết dương chập đàn tiền data năng màu tiền tình này năng màu chắc á chứ tùm rung với dương design hơi vậy toàn tiếng tiền tình này năng màu cho bây giờ dương thử đấng ha trong dương thử đấng cứ ta ta tình này ó nè dương vô trình mà pina tình này ó nắng á dương vô trình mà pinaตอนนั้นจริงปีเทบอลมวยนะจังต่อจึงยังตลอดตัวมือเทบอลบอยยืนยมสมบาจามบอยยมเขาไอ้หน้ากูกิชันพีพีแอดมินในขนมเทบอลไอ้กี่คอมโบเนี่ยบ้านเนี่ยจังอันนั้นคือจริงปีเทบอลยูเนี่ยคือทีบอลยูเนี่ยตันไหนอ๋อเนี่ยตันไหนเนี่ยอ๋อเนี่ยจริงปีที่บ่อยู่จังทำไมจังยังเธอ create model มุ้ยนำไปconnect กันที่บ่อยู่มุ้ยนั่งตอนนั้นนะจังกับการ model ยังแจ้นะอันนี้ยังควายCN นี่จังนะอันนี้จะเล็กปีจังยังประกัน model นะอันนี้ยัง create ประกาศไทยมา in terminal ที่มันนะจังยังประกัน model ทำไมนั่งบ้า PHP artisan อยู่แล้วนั่งartisan make model cái new model bà để sao thì dương model mình nói để sao dương thử cái này tới table new thì ở new á chứ nhưng mà đã new model dương tới nó dương inter tới rủi ro là dương tập bạn mới được không project bao nhiêu dương mới không cái model new modelนี่ยังประกาศcáiยังđặt table ยังมา protected dollar table สมานนั้น new table new table new ต่อ table new thở nó bằng hay ấy chứ là mấy tin này ta bán thử mày này đầm bay tay vô tình này và bán khi dân para controller đây như vậy chắc một đế đầm bay chọp thì cầm thì bò nào mũi chứ là bây giờ đạn chứ mày tha một đế nhu một đế cứ smart thì bò nhu năng ngày ná smart thì bò nhu năng ngày chắc đầm bay ta ban tình này chính vì thì bò nhu nè thưa mày như thời bậc controller đừng bay mà tiền data chỉ vì model mùi nặng mẹ nè bạn chế những make controller mùi máu PHP artisan make controller sorry make controller new controller để chẳng nó bạn enter tới chẳng bên nó vi make controller dân hai cười kia ní dân mưa nó không controller bao dân máu cứ controller HTTP ok yes controller new controller nè thấy na bà trả lời đấy dương use mà use cái dương use app slash model slash new model bà dương import anh năng màu tao đó chứ nhưng mà cả mùi mà index bà public function index mùi mà index gì đó function hiện đại các bạn tam chật dương đấy nè là index mà bà chứ dương chập ra return ta nè bà dương tay mới return nhưng sau mà return cái return tại sao dương trong ăn tin ta này chính vì thì bỏ new mà chứ nhưng return cái new model đó bà all all chân all này đi all cái tin tình này mà từng all tao đó nè ok chứ toàn tin ha anh ấy dương còn là test sao đấy nè là dương bật đi sân và dương return cái return chỉ tách mà new data bà này bà nhớ nè chẳng cho này cứ vô data tên nào anh ấy bật sân á nhưng đã chỉ tách chọn sân nhưng vô data tên nào nhưng vô data tên display đó nè dùng bài chụp screen đó nhưng vô nó tên display nó không khoan CS nó không home bà tên này cứ display nè
display នៅក្នុង home នៅក្នុង view home មែនទេ view home អញ្ចឹងយើងមិនមែនមក display direct នៅក្នុងនេះទេយើងធ្វើអីគេយើងត្រូវបោះអានឹងទៅណាបោះទៅកាន់ route របស់យើងយល់និយាយទេបោះទៅកាន់ route របស់យើងមិនយកអានឹងមកដាក់ direct ក្នុងនេះណាតែយើងបង្កើត controller ហ្នឹងហើយបានតំណែងពី controller យក controller ហ្នឹងបោះទៅ route ហ្នឹងវាបោះតំណែងមកនេះហើយមក page មួយហ្នឹងហើយអញ្ចឹងយើងបើក route របស់យើងមកបាទយើងបើក route របស់យើងគឺនៅក្នុង route យើងគឺនៅក្នុងអីគេនៅក្នុង web.php route web.php បាទនេះអូខេ web.php នេះបានខ្វែងចោលទៅនេះ web.php អញ្ចឹង web យើងមាននេះ return អីគេទៅកាន់ home អានេះគឺអីគេគឺបើកទៅកាន់ home របស់យើងនេះមែនទេ return ទៅកាន់ home របស់យើងនេះ home នេះទៅកាន់ home របស់យើង home គឺអា page home ហ្នឹងឯងអញ្ចឹងបិទបោះតំណែងនឹងមកបានអញ្ចឹងអានេះយើង return អីគេយើង return នេះយើង return view បានទេ view home បាទអីគេនេះយើងបោះ function យើងចូលយើងបោះ parameter យើងចូលទៅអីគេមកថាដាក់ថាគេដាក់ថា data បាទ point ទៅកាន់អីគេបាទ home data sorry បាទធ្វើត្រូវសមីកឡំឃើញណាបាទនេះ set ខុសត្រូវចឹងត្រូវ array ណាបាទនេះ home data អញ្ចឹងណាបាទអញ្ចឹងខ្ញុំបញ្ជាក់នេះឡើងវិញបន្តិចតោះណាអញ្ចឹងយើងបោះអីគេនៅក្នុង aggregate នេះយើងឡើងដាក់ home ទៅហើយណាយើងធ្វើម៉េចអាហ្នឹងគឺយើង route មកចុច2 get អីគេget បាទ slash យល់ហ្នឹងណាអីគេនេះអីគេ new controller class បាទ index បាទនេះកន្លែងនេះបាទ semicolon ហេ class index នេះគឺវាថាយើងទៅរក file index នេះណាពេលគេ route មកអញ្ចេះវាទៅរក file index នៅក្នុង class នៅក្នុង class new controller ពេលគេវាយ slash ចេះវាទៅ run file គេ file index នៅក្នុង class run file run function index នៅក្នុង class new controller បាទតែម្ដងទៀត វា work អត់ refresh អត់គ្នាបាទ work ធម្មតាអញ្ចឹងស្ថាតើយើងអាចទាញតំណែងទៅបានទេអញ្ចឹងនៅលើ home របស់យើងនេះបាទសាក់បោះមើលណានៅកន្លែងនេះខ្ញុំសុំ A2 មួយទៅ H1 មួយទៅsorry បាទកន្លែងនេះចុះខ្ញុំសុំដាក់អញ្ចឹងមកដាក់គេ $data បាទណាបាទអញ្ចឹងយើង run ដល់អ្នកគ្នា refresh បាទឃើញចេញគេអក្សរ home data នេះហ៎អញ្ចឹងយកតំណែងនេះមកបានហ៎មកបាននេះឃើញហ៎យកលើកន្លែងហ្នឹងណាកន្លែងហ្នឹងបាទតនេះគឺនិយាយចំតហ្នឹងគឺយើងមានច្រើនហើយមែនទេគឺយើងមានច្រើនហើយកន្លែងហ្នឹងតឹងពីណាមកបាទអូខេតោះអញ្ចឹងធ្វើអីតមកទៀតយើងមើលកន្លែងនេះអូខេយើងមើលណាយើងមើលអញ្ចឹងយើងមើលនៅលើអា page នេះយើងមានទាញពីទិន្នន័យបើនិយាយទៅទាញទិន្នន័យពីរដុំយើងត្រូវបង្ហាញពីកន្លែងណាបើយើងមើលពីខាងលើនេះអាមួយកន្លែងនេះហើយនឹងអាមួយដុំកន្លែងនេះឃើញទេអាកន្លែងនេះហើយនឹងអាកន្លែងនេះអញ្ចឹងបើយើងមើលនៅលើនេះរបស់យើងគឺយើងបង្ហាញកន្លែងយើងទៅទិន្នន័យវាបង្ហាញពីរកន្លែងអាកន្លែងនេះមែនទេជាមួយនឹងអាខាងក្រោមនេះអាកន្លែង ULLI នេះកន្លែងនេះអញ្ចឹងបើសិនជាអាទីតាំងកន្លែងនេះគឺយើងបង្ហាញតែមកទិន្នន័យទេមែនទេដល់ពេលទីតាំងកន្លែងនេះយើងបង្ហាញជា list នេះវាបង្ហាញជាប៉ុន្មានទិន្នន័យ1 2 3ដូច3ទិន្នន័យ3 4បាទ4ទិន្នន័យបើនិយាយទៅ1 2 3 4ទិន្នន័យអានេះកន្លែងនេះបង្ហាញមកទិន្នន័យអញ្ចឹងមានថានៅកន្លែងនេះយើងបង្ហាញ4ទិន្នន័យអានេះគឺបង្ហាញមកទិន្នន័យ
chứ tụi mấy thằng bay dương và hai tầng đi mà tầng này bán buôn tầng này chắc mình hai dương thử tiên mà tầng này mà môi sần tao nè nhưng tiên mà tầng này mà môi sần trên pi model bao nhiêu nè bà tiên mấy mà tầng này đấy dương tiên lá với tầng này lấy khi thì tầng này trôn còi để khi bị trâu đó bà tầng này trôn còi để khi bị trâu chẳng dân kết là data máu á chẳng nhưng sơ tíchแต่ตรงจมูกนางชาติ GPT บ่าต่อยังโจยชาติ GPT ออกเลยนะเจ้ายังเช็คจมูกลาโรเวลลงดับทาลาโรเวลget last data from model นะจมูกบีไปหาทายยังไม่อะไรนะlast order by บ่านี่พายจากนี้ฮะเนี่ยนี่ model last first บ่า copy นี้มั้ยนะอันนี้ model name บ่យើងបាទអញ្ចឹងយើងបង្កើត variable មួយទៅនេះខ្ញុំបង្កើត variable $គេ last smile គេអានេះ model របស់យើងគឺគេ new model មែនទេ model name របស់យើងគឺ new model បាទ last ដែរហើយទី first តោះណាចានេះបោះចូលអានេះដាក់ថា last ដែរទៅ last ហើយចានេះអានេះគឺvariable last របស់យើង$last នេះបាទនេះ enter នេះតិចមកណាមួយយល់អត់ទេពួកយើងណាតែពិតពួកយើងត្រឡប់រៀនអញ្ចឹងនេះយល់ល្អទេណាតែពួកយើងខ្លាចតែពួកយើងត្រឡប់ពីក្មេងមកពីទី12មករៀនរបៀបរៀនអត់គ្រូរៀនអត់កើតហ្នឹងណាបាទ last ចេញមកអូខេមកឲ្យយើងណាបើខ្ញុំមិនចាំអត់ឲ្យពីខ្ញុំមិនថាខ្ញុំមិនថាគេត្រូវ search វាអញ្ចឹងរួចបាននេះមួយឡាចេញយើងបោះមើលតើឡើងទីបានតំណែងមួយហ្នឹងអញ្ចឹងខ្ញុំចាប់ដើមនេះខ្ញុំលុប data នេះជាងសិនណាបាទឲ្យដាក់ VAR បាទអញ្ចឹងលើនេះខ្ញុំដាក់ $2 មួយមកបាទ$last ឃើញទេ$last នេះទីនេះបាទត្រូវនេះ$last មួយនេះណាបាទ run អស់គ្នាម្ដងទៀត refresh បាទមកហើយហ្នឹងunknown column create date អូខេអញ្ចឹងប្រហែលជាlast ជប់ដាក់អីគេនេះវាជា object អាហ្នឹងណា ID បាទតោះ run refresh អត់ត្រូវ error អញ្ចឹងនៅកន្លែងណាឈប់អញ្ចឹងប្រហែលជាប្រើអត់បានអញ្ចឹងយើង check មួយទៀតវាមាន result ច្រើន first នេះប្រើនេះមកចឹង order by ID descending first នេះប្រើនេះវិញចឹងបើយើងមាន field ID មួយគឺ descending នេះ order by descending first បាទវាអញ្ចឹងយើងប្រើនេះវិញដល់4នេះណាអូខេរ៉េតែម្ដងទៀត fresh បាទមកនេះ ID 5 14ណាអញ្ចឹងយើងមើលកន្លែង order by ID descending នេះមានយើងទាញយក ID ធំមកមុនតែមួយតំណែងឯងហ៎ឃើញទេអាហ្នឹងអញ្ចឹងអានេះខ្ញុំសូមលុប ID ចេញតិចឡើងនេះបាទ refresh បាទឃើញតំណែងវា display មកចេះតំណែងវា display មកអញ្ចឹងឃើញទេបាទតំណែងវា display ជា object ណារៀងវាចេញមកជា object អាហ្នឹងជា object អញ្ចឹងមកឲ្យបាទខ្ញុំចង់ display អីគេ title មែនទេអញ្ចឹង title អញ្ចឹងយើងបោះគេបាទ$last អីគេនេះបាទ title start ខ្ញុំដាក់ title បានកន្លែងហ្នឹងខ្ញុំដាក់ title បានដោយសារគេយើងមើលនៅក្នុង database របស់យើងបាទក្នុង database របស់យើងដោយសារយើងមាន title នេះ table new នេះ title field title អញ្ចឹងខ្ញុំដាក់គេយើងដាក់ title ទៅបានហើយអញ្ចឹងវា display title កន្លែងនេះហើយបាទ refresh នេះចេញមក refresh នេះតំណែងចុងក្រោយរបស់យើងបាទនេះគឺអីគេនេះគឺ description ដល់ពេលរូបភាពបាទរូបភាពដូចជា img បើនិយាយទៅដូចជា img បាទរូបភាពយើងដូចជា field img នេះ img បាទអញ្ចឹងយើងធ្វើម៉េចហ្នឹងអញ្ចឹងរូបភាពនេះដាក់ចូលមក balance
នេះដូចមិនប្រើ asset ទេតានេះបាទចេះយកហ្មងបើ asset យើងទាញចេញពី local មកទេណាអានេះទាញចេញពី UL img បាទ refresh អូពី3ដង copy paste តានេះបាទ run ម្ដងទៀត refresh ហេមកនេះនេះរូបភាពចុងក្រោយរបស់យើងណាបាទដល់ពេលអានេះ detail ខាងក្រោមអា detail ខាងក្រោមខ្ញុំបញ្យល់នៅក្នុងវីដេអូបន្ទាប់ទៀតធ្វើទាញមកមិនកន្លែងនៅកន្លែងហ្នឹងអញ្ចឹងណាអានេះខ្ញុំកុំឲ្យវែងពេកខ្ញុំ stop វាសិនណា